បៃដកលេខ66ទំព័រ167នេពៀនអ្នកមេអ្នកសាវអ្នករោបុគ្គលដែលមានចិត្តស្លងទៅកាន់ព្រះនិព្វានមិនមែនឈប់ធ្វើបុណ្យទេតែត្រូវធ្វើបុណ្យដើម្បីលះបង់នៅអវិជ្ជាដែលមិនដឹងអរិយសច្ចមិនមែនឈប់សន្សំបុណ្យទេតែត្រូវសន្សំបុណ្យដើម្បីលះបាបលះតណ្ហាឧបាទានយើងពិតជាមានកិច្ចត្រូវធ្វើល្អដើម្បីលះបាបផងបានសន្សំបុណ្យផងសប្បាយចិត្តក្នុងបច្ចុប្បន្នផងនិងបានសុខនៅពេលនឹករលឹកឃើញផងប៉ុន្តែយើងត្រូវប្រយ័ត្នគំនិតដែលគិតប្រកាន់ថាយើងជាមនុស្សល្អព្រោះការប្រកាន់នាំឲ្យកើតទុក្ខផ្លូវចិត្តដូចជាម្ដេចបានគេមិនសរសើរម្ដេចបានគេមិនឃើញសេចក្តីល្អរបស់យើងសន្ធឹកបែរមកចាប់ទុះសម្ដីថាទៅវិញគេល្អជាងបានលាបានយូរបានបរិស័ទច្រើនជាងយើងខ្លួនឯងធ្វើខុសឆ្គងអ្វីបន្តិចក៏ក្តៅចិត្តកើតទុក្ខសម្ដីពោលទៅគឺប្រញាប់បែកបាក់វិបត្តិមាត់បាញ់ប្រហារដូចយកដែកគោលវាជុលក្នុងក្តារទោះដកយ៉ាងណាច្បាស់ថានៅស្នាមខ្លានៅព្រៃច្រណែននិងខ្លាក្នុងទ្រុងថាបានស៊ីឆ្អែតស្រាប់ស្រាប់រីឯខ្លានៅក្នុងទ្រុងក៏ច្រណែននិងខ្លានៅព្រៃដែរថាមានសេរីភាពក្រោយមកខ្លានៅព្រៃព្រមឲ្យគេចាប់យកបកដាក់ទ្រុងក៏បានស្លាប់ព្រោះអបសុកចំណាយខ្លាដែលធ្លាប់តែគេចិញ្ចឹមដល់គេដោះលែងឲ្យទៅនៅក្នុងព្រៃអត់ចំណីក៏ត្រូវស្លាប់ដែរអ្វីដែលយើងមានទាំងដែលគេច្រណែនតែយើងបែរជាមិនត្រេកអរមានចិត្តធុញទ្រាន់វត្ថុកាមបោកបញ្ឆោតឲ្យសត្វល្ងង់លួងស្រឡាញ់ទើបនាំយកបញ្ហាវណ្កមកឲ្យគឺមិនមែនស្រួលដូចធ្លាប់គិតឡើយឧទាហរណ៍គ្រូគូសដីមួយឆ្នោតនោះ2ម៉ែត្រមួយឆ្នោតទៀត3ម៉ែត្រគ្រូសួរក្មេងៗថាតើធ្វើដូចម្ដេចដើម្បីឲ្យគំនូស2ម៉ែត្របានវែងជាងគំនូស3ម៉ែត្រមេញម្នាក់បានយកជើងលុបគំនូស3ម៉ែត្រឲ្យនៅតែ1ម៉ែត្រមេញម្នាក់ទៀតគេមានរបៀបផ្សេងគឺមិនលុបគំនូស3ម៉ែត្រទេតែគេបន្តគូសគំនូស2ម៉ែត្រឲ្យបានវែងដល់4ម៉ែត្ររឿងនៅក្នុងលោកមានបែបប្រជែងគ្នាខ្លះជន់គេបន្ទាបឬពន្លិចដើម្បីឲ្យខ្លួនឯងបានខ្ពស់ខ្លះទៀតគឺគ្រាន់បើខ្លួនឯងព្រោះមិនបានលុបមិនបានជិះជន់គេតែនៅក្នុងរឿងប្រណាំងប្រជែងនឹងឯងបើតាមផ្លូវព្រះធម៌បរមត្ថដូច2ម៉ែត្រឬ3ម៉ែត្រគឺត្រូវគាត់គូសតែប៉ុណ្ណោះអត់មានទៀមទាវែងខ្លីប្រៀបផ្ទឹមអ្វីគ្នានោះឡើយមិនចាប់លើកទោសកំហុសអ្នកណាអភ័យទោសាធម្មតាយើងគេមិនលើករេចពុនមិនធ្ងន់ស្មាទេឲ្យអភ័យគេបែរបានខ្លួនឯងប្រយ័ត្នវាចាពាក្យពោលស្ដីថាឲ្យអ្នកដតីមើលឃើញគេល្អកុំក្រសម្ដីកុំកំណាញ់អ្វីអត្តន័យសរសើរ